បបិទ្ធមេតាងនឹងបីដានឹកក្លោចសាពេអំបាយតាំងពីកូនកើតមានរូបកាយអ្នកតែងខ្វល់ខ្វាយថែរាំងសាម្ចាំងអើយម្ចាំងថ្លៃអើយវិសេសលុនពនពេកណាព្រមអ្នកខំថ្នាំងថ្នមរាំងសាកុំអាចពនានេះសមអើយកងអញជាលីលើកហាត់ទាំងពីបន្ទុនប្រាបងគុំបាទីព្រាំងខ្សេមសានតខំប៉ុនមានអើយសូមប្រណីម្ចាំងអើយកាលកទុំមកថ្នមត្រកង៣ជ្រៀងបំពេកូនដោយប្រាំប្រៃដោយចិត្តមេត្រីយាប្តីកូនណា
ទឹកមូតណាលាមុងផងនឹងគ្រឿងសៅមងផងនេះនេះលោកចាប់លោកកាន់លោកស្រវាលៀងដោយហັນថាងអើយអិនចិនច្អន់បបិតនាងមតាយមានកੰងរណាបេដាមានគុណវិសែងលុនកូនសូមគោរពព្រះគុណធ្ងន់សូមព្រះសោភ័ណ្ឌអើយបានសេមសានហេតុនេះកូនសូមមែនអើយអត់ទាំងផកោចេតនាដោយខ្លាន ទៀនសិលភាវនីដែលកូនបានសាងធ្វើប៉ុនមានណាជូនទៅអ្នកសូមលងតតូលែហើយដោយសមនំចិត្តត្រង់ស្មោះចំពោះចាំងពីងដែលកូនពលដោយសញ្ញចាំងសូមជូនទៅនាងគ្រានេះ